រាប់រឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍អំពីវាខ្សែសារ៉ាដែលអ្នកមិនធ្លាប់បានដឹងពីមុនមកនៅពេលដែលយើងនិយាយអំពីផែនទីនៃទ្វីបអាហ្វ្រិកខាងជើងភាគច្រើននៃអ្វីដែលយើងមើលឃើញគឺជាវាខ្សែសារ៉ាត្រូវបានគេស្គាល់ថាជាវាខ្សាច់ធំបំផុតនិងក្តៅបំផុតនៅលើពិភពលោកផងដែរវាគឺជាលក្ខណ្ឌបរិយាកាសខ្លាំងខ្លាដែលធ្វើឲ្យវាក្លាយទៅជាកន្លែងដែលលំបាកមួយដើម្បីឲ្យមានជីវិតរស់នៅបានអ្វីជាច្រើនទៀតដែលធ្វើឲ្យវាខ្សាច់សារ៉ាឆេះអស់កន្លែងនេះគឺទាក់ទាញភ្ញៀវទេសចររាប់ពាន់អ្នកនៅជុំវិញពិភពលោកហើយថ្ងៃនេះយើងនឹងបានឃើញនៅរឿងពិតទាំង10យ៉ាងនៃវាខ្សាច់សារ៉ាទី1វាខ្សាច់សារ៉ាគឺធ្លាប់ជាដីដែលមានជីវជាតិអ្នកនឹងភ្ញាក់ផ្អើលបើសិនជាអ្នកដឹងថាដំណាំបានកាត់ឡើងនៅសារ៉ាបើទោះបីជាកាលពី 8,000 ឆ្នាំមុនក៏ដោយកាលពីមុនវាធ្លាប់ជាកន្លែងសម្បូរប្រភពទឹកដីមានជីវជាតិប៉ុន្តែបន្ទាប់មកមានអ្វីមួយបានកើតឡើងហើយកន្លែងនោះក៏បានក្លាយទៅជាវាលសមុទ្រខ្សាច់សម្បីតែសពថ្ងៃក៏មានភស្តុតាងជាច្រើនដែលបង្ហាញថាវាជាការពិតផងដែរទី2តំបន់មួយចំនួននៃវាលខ្សាច់មានជីជាតិសម្បីតែស្ងប់សពថ្ងៃនេះក៏ដោយវាគឺជាកន្លែងស្ងួតជាងគេបំផុតនៅលើពិភពលោកដែលនៅតែមានប្រជាជនជាង 80,000 ម៉ាយការ៉េដែលជាកន្លែងដែលអ្នកអាចរកនៅស្មៅនឹងសត្វអូបានទី3វាលខ្សាច់សារ៉ាមិនមែនសត្វតែខ្សាច់នោះទេនេះគឺជាមូលហេតុមួយដែលហាក់ដូចជាមិនពិតបើស្ដាប់មើលទៅពីព្រោះតែប្រសិនបើយើងគិតអំពីវាលខ្សាច់សារ៉ារឿងរ៉ាវដំបូងដែលមកក្នុងគំនិតរបស់យើងគឺខ្សាច់ខ្សាច់និងខ្សាច់ប៉ុន្តែនេះមិនមែននោះទេវាមិនមែនជាខ្សាច់សតទេវាជាការរួមបញ្ចូលគ្នានៃខ្សាច់ 30% និងគ្រោះ 70% ពូជរុក្ខជាតិរាប់ពាន់ប្រភេទដុះនៅសារ៉ារុក្ខជាតិជាង 1,200 ប្រភេទដុះនៅសារ៉ាមានប្រភេទសត្វជាច្រើនដែលតំបន់សារ៉ានេះត្រូវបានគេស្គាល់យោងទៅតាមការពិនិត្យវិទ្យាអៀសារ៉ាធ្លាប់ជាដីស្រែដែលមានជីវជាតិទី5សារ៉ាគឺជាវាខ្សាច់ដ៏ក្តៅបំផុតនៅក្នុងពិភពលោកយោងទៅតាមការសិក្សាសារ៉ាបង្កើតសីតុណ្ហភាពក្តៅបំផុតនៅលើភពផែនដីទី6សារ៉ាគឺជាកន្លែងដែលមនុស្សពលេចរមានប្រជាជនបច្រើនគួសមដែលមិនគួរឲ្យជឿនៅក្នុងសមុទ្រខ្សាច់សារ៉ាប៉ុន្តែភាគច្រើននៃប្រជាជនគឺមានអ្នកជាតិនិយមនៅទីនោះយោងទៅតាមក្រុមអ្នកវិទ្យាសាស្ត្រសារ៉ាក៏ធ្លាប់ជាកន្លែងល្អប្រសើរហើយធ្លាប់ជាកន្លែងដែលមានប្រជាជនច្រើនជាងពេលបច្ចុប្បន្នផងដែរ7សារ៉ាគឺជាជម្រកនៃប្រភេទសត្វដែលគួរឲ្យចាប់អារម្មណ៍មួយចំនួនវាខ្សាច់ក៏ជាផ្ទះរបស់ប្រភេទសត្វកម្រនិងគួរឲ្យចាប់អារម្មណ៍ហើយគ្រោះថ្នាក់ទៀតផងទី8គឺវាខ្សាច់សារ៉ាមានប្រវត្តិដ៏សម្បូរបែបកន្លែងនេះក៏ជាប្រវត្តិសាស្ត្រដ៏អស្ចារ្យផងដែរមុនពេលទៅដល់កន្លែងដែលស្ងួតបំផុតវាឆ្លងកាត់តំបន់ដីសើមជាបន្តបន្ទាប់ផងដែរទី9គឺកំពូលភ្នំសារ៉ាត្រូវបានរាំងខ្ទប់នៅរដូវរងា
មួយនៅក្នុងចំណោមការពុតគួរឲ្យចាប់អារម្មណ៍នោះគឺថាកំពូលភ្នំនៅរដូវវស្សាសំបីតែខ្ញុំគិតថាអ្នកភ្នាក់ច្រើនមិនដឹងថាកំពូលភ្នំមួយចំនួនដែលត្រូវបានគេស្គាល់ថាជាកន្លែងដែលកំសាន្តដ៏ល្អបំផុតនោះទេទី10សារ៉ាមិនមែនជាវាលខ្សាច់ធំបំផុតនៅក្នុងពិភពលោកនោះទេខ្ញុំដឹងថាភ្នាក់ច្រើនអ្នកភ្នាក់ផ្អើលនៅក្នុងការអានសារ៉ាមិនមែនជាវាលខ្សាច់ធំបំផុតនោះទេប៉ុន្តែនោះជាការពិត